យើងកំពុងតែធ្វើសកម្មភាពចិត្តមនុស្សដើម្បីញ៉ាំបាទបងប្អូននោះចង់និយាយថាមនុស្សនេះមានប្រជាឆ្ងាញ់ណាស់បងប្អូនណាហើយកំពុងចិត្តញ៉ាំ2នាក់អត់មានអ្នកញ៉ាំមួយដោយសារខុសគ្នាអញ្ចឹងដោយសារមនុស្សច្រើនណាស់បងប្អូនអ្នក3ផ្លែហើយសូមបងប្អូនអរគ្នារងចាំទស្សនាមើលទាំងអស់គ្នានៅការចិត្តមនុស្សរបស់យើងប្រសិនបងប្អូនណាដែលគាត់ប៉ុនជំនាញខាងចិត្តមនុស្សអញ្ចឹងបងប្អូនជួយបរៀនផងហើយយើងលាងសម្អាតឲ្យជ្រះឲ្យស្អាតសិនចាំយើងចាត់វាមិនថារបស់ញ៉ាំអីក៏ដោយបងប្អូនចង់និយាយថាយើងធ្វើការអនាម័យវាសំខាន់សម្រាប់សុខភាពយើងម្នាក់អញ្ចឹងចាបងប្អូនហើយលើសប្រែខ្ញុំឃើញចាស់គេចិត្តភាគច្រើនគេចិត្តអញ្ចឹងបងប្អូនប្រសិនបងប្អូនឃើញនៅការចិត្តរបស់ខ្ញុំវាអត់ត្រឹមត្រូវតាមក្បួនខ្នាតរបស់គេអញ្ចឹងបងប្អូនអាចជួយរៀនខ្ញុំបានអញ្ចឹងបងប្អូនបាទខ្ញុំចង់ចាស់ចិត្តមនុស្សដែរអញ្ចឹងដោយសារខ្ញុំអត់ប៉ុនទេខាងចិត្តអញ្ចឹងស្ដាយបងប្អូនអត់មានប៉លជេងអញ្ចឹងឆ្ងាញ់ហ្មងមានទេហើយយើងញ៉ាំអញ្ចឹងវាអត់សូវឆ្ងាញ់ទេព្រោះមានប៉លជេងម្ទេសបានឆ្ងាញ់ហើយតែព្រោះប្រហែលពួកខ្ញុំញ៉ាំពីនេះអត់អស់ទេបងប្អូនប្រហែលប្រសិនបើបងប្អូនណាដែលគាត់ចង់ញ៉ាំអញ្ចឹងអាចកំងបានអอเดอร์បានឥឡូវយើងធ្វើធានាធ្វើមកស្អាតជូនបងប្អូនអញ្ចឹងយើងដឹកដល់កន្លែងអញ្ចឹងបងប្អូនអាចជួយកំងម្នាក់មួយ